អឺ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំមកកែសាក់នៅកន្លែងបងដៃខ្មោចទៅអ្នកទាំងអស់គ្នាប្រកាសជាស្គាល់ account Facebook គាត់ឈ្មោះដៃខ្មោចចឹងខ្ញុំក៏ហៅចឹងដែរទៅហើយខ្ញុំមិនមែនមកតែម្នាក់ឯងគឺខ្ញុំមកមួយប្អូនខ្ញុំហើយខ្ញុំលើកទី2ដែលមកសាក់នេះគឺដោយសារតែខ្ញុំចង់កែវាចេញហើយប្អូនខ្ញុំវិញគឺជាលើកទី1ដែលសាក់ដែរចឹងអ្នកទាំងអស់គ្នាចង់ដឹងថាខ្ញុំសាក់រូបអីកុំភ្លេចតាមដានទាំងអស់គ្នាតែឥឡូវនេះគឺខ្ញុំចង់មកណែនាំជាមួយនឹងចំហុយប៉េងប៉ោះ Crystal របស់ brand Kalali ដែលនាំចូលមកពីប្រទេសជប៉ុនមានជាមួយនឹង ingredient ដូចជាផ្លែឈើ21មុខវីតាមីន C វីតាមីន Arbutin បំបត្តិស្នាមជាំស្នាមអាចម៍រុយស្នាមអុចខ្មៅអីផ្សេងៗនៅលើដងខ្លួនបានយ៉ាងល្អហើយថែមទាំងជួយធ្វើឲ្យស្បែកយើងមានសំណើមចេញពីខាងក្នុងទៀតផងរសជាតិវិញគឺជូរអែមជូរអែមឆ្ងាញ់ខ្លាំងមែនតើអ្នកទាំងអស់គ្នាចាំបើអ្នកទាំងអស់គ្នាចង់បានស្បែកស្អាតញ៉ាំជាមួយនឹងចំហុយប៉េងប៉ោះ Crystal ឥឡូវនេះគឺដល់វាប្អូនខ្ញុំឡើងជ្រុញមុនហើយអ្នកទាំងអស់គ្នាខ្ញុំគាំងជាមួយនឹងសាក់របស់វាខ្លាំងមែនតើផឹកឡើងគេផឹកកាហ្វេយប់ឡើងគេផឹកស្រែអីចឹងណាសាក់លើកទី1ហើយសាក់ចេញមកឡើងគាំងខ្ញុំហ្មងហើយវាសាក់អត់ឈឺទេតែកុំមើលខ្ញុំវិញគឺថាឈឺឡើងអើយដឹងនិយាយមិនអ្នកទាំងអស់គ្នាឈឺមែននិយាយមកខ្ញុំមកកែលើកនេះគឺថាជាលើកចុងក្រោយតែម្ដងដោយសារតែសាក់ម្ដងម្ដងឈឺខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំដូរសាក់របស់ខ្ញុំចេញពីរូបព្រះច័ន្ទមកជាកោះមន់វិញអ្នកទាំងអស់គ្នាចុះវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាbye bye.